្តីអ្នករាល់គ្នាបន្ទាប់ពីការរីវ៉មហើយ Leslie បានមានអតិពលយ៉ាងខ្លាំងនៅក្នុងរឿងពេលបច្ចុប្បន្ននេះបើយោងតាមស្ថិតិរបស់ Mobile Legends គាត់គឺជាតួអង្គម្នាក់ដែលមានគេយកមកលេងច្រើនជាងគេនៅក្នុងរឿងទាំងអស់គឺច្រើនជាង Battery ទៅទៀតនៅក្នុង Mythic 2ឡើងទៅ Leader Shot របស់គាត់បដិជា True Damage ដែលធ្វើឲ្យគាត់ងាយនឹងគេយកមកលេងគ្រប់រឿងទាំងអស់ដែលថេងត្រូវគេបានយកទៅលេងនៅ Jungler និង Experience Land ប៉ុន្តែនៅក្នុង Patch ថ្មីៗនេះគេបានបន្ថយ Damage របស់គាត់មែនទែននៅក្នុង Mid Gameតែ late game លើ skill ទី1របស់គាត់ខ្ញុំគិតថាអ្នកផលិតគាត់ដឹងថា Leslie គាត់ធ្វើបានល្អពេកហើយមិនតបពី revamp ហើយនោះតើអ្នករកគ្នាគិតថាការផ្លាប់ដូចនេះអាចប៉ះពាល់ខ្លាំងដល់ការលេងរបស់គាត់ដែរឬទេតើវាអាចប៉ះពាល់ដល់ចំណាត់ថ្នាក់របស់គាត់ឬអត់និយាយចឹងឈុត Starlight របស់គាត់ដែរលើត្រូវបានគេកែប្រែហើយឥឡូវយើងអាចឃើញស្លាប់មួយចេញពី skill ទី2របស់គាត់ក៏ដូចជាឃើញបាសីរុនទាដែលប្រែខ្លួនទៅជាគ្រូកំភ្លើងនៅក្នុងអល់ធីមេតរបស់គាត់ដែរនេះឯចឹងនេះគឺជាបង្គំដែលខ្ញុំប្រើនៅក្នុងហ្គេមមួយនេះហើយខ្ញុំបានប្រើអំប្លឹម Weapon Master ដើម្បីឲ្យដាមេរបស់ Leslie ដែលមិនចេញទៅគឺកាន់តែខ្លាំងថ្មពលដ៏ខ្លាំងរបស់ Leslie គឺនៅពេល Mid The Late Game ដូច្នេះត្រូវតែប្រយ័ត្នបន្ថែមទៀតរហូតទៅតែយើងទទួលបានសម្ភារៈកោរបស់យើងហើយLeslie គឺជា Mouseman ម្នាក់ដែលអាចទប់ទល់បានជាមួយនឹងសត្រូវដែលតានតាន់ប៉ុន្តែបើសិនជាយើងប្រៀបធៀបទៅនឹង Mouseman ផ្សេងៗទៀតក៏រៀងខ្សោយជាងគេត្រង់បំលាស់ទីនិង Damage ដូច្នេះត្រូវតែរក្សាគម្លាតឲ្យឆ្ងាយពីគ្នាដើម្បីការពារ COVIDសងខាងរវល់នៅកន្លែងអណ្ដើកតោះយើងយកឱកាសនេះយកគោលពីប៉មឲ្យបានច្រើនលេងមិនល្អទាំងអស់គ្នាដែលព្រោះតែដាច់ទាំងអស់បែបនេះយើងអាចយកប៉មួយនេះបានយ៉ាងងាយស្រួលផងដែរដល់ពេលដែលយើងត្រូវទៅជួយផ្លូវផ្សេងហើយសត្រូវកំពុងតែព្យាយាមយកលອດហើយតោះយើងទៅកន្លែងលອດមុនពេលដែលឈូនិងគ្វីនវាទៅដល់ខ្ញុំគួរតែរសាគំលៀនឲ្យឆ្ងាយជាងនេះមិនថែមទេសិនអូខេយើងកាពីបមកន្លែងនេះយើងមានធីមហ្វាយទៀតហើយកាតតឈប់តាមញ៉ៃខ្ញុំទៅFace the storm!
មិញខ្ញុំគួរតែប្រើ enhance basic attack របស់ Leslie ជាជាងប្រើ ultimate ខ្ញុំគិតថាខាងសត្រូវមិនទាន់នឹងថា Little នោះជារបស់យើងទេដល់ពេលយើងយក Lord Level 2ហើយលោកណាលីអូមອນតើខ្ញុំមិនរួចឬអត់បើសិនជាខ្ញុំប្រើស្គីទី2របស់ Leslie នៅពេលដំបូងនោះតើយើងប្រមាញ់សត្រូវជាមួយនឹង Ultimate របស់ Child Leslie នៃរីដៃឆៅម្ដងខ្ញុំគិតថាយើងអាចបញ្ចប់ហ្គេមនេះបានហើយអីចឹងយើងចប់ហើយតើអ្នករកគ្នាគិតយ៉ាងណាចំពោះការរីវ៉មទៅលើ Leslie តើការ nerf ចុងក្រោយនោះអាចធ្វើឲ្យគាត់បាត់បង់ប្រជាប្រិយភាពរបស់គាត់ដែរឬទេសូមខមមិនខាងក្រោមដើម្បីឲ្យយើងបាននឹងផងវីដេអូនេះគឺមានតែប៉ុណ្្នឹងបីកុំបីការពារជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ